ចាសសូមបន្តតាមដានទស្សនានៅព័ត៌មានសេដ្ឋកិច្ចចាសលោកអនុញ្ញាតជាទីមេត្រីនៅក្នុងព្រឹត្តិការណ៍ចាក់កម្ពុជាយើងចាននឹងមានសារៈមន្ត្រីចាសលុយលើកទី1ដែលនឹងចាត់ដំណើរការនៅឆ្នាំ2015ខាងមុខនេះដើម្បីអភិរក្សនៅចរុបបយ័បានប្រវត្តិសាស្ត្ររបស់កម្ពុជា ស្រាប់មន្ត្រីលុយលើកដំបូងរបស់កម្ពុជានឹងត្រូវបានបើកដំណើរការនៅឆ្នាំ2015ដែលជាផ្នែកមួយនៃការអភិរក្សរូបិយប័ណ្ណប្រវត្តិសាស្ត្ររបស់កម្ពុជាស្រាប់មន្ត្រីនេះនៅបង្ហាញជូនដល់ភ្ញៀវទេសចរនានាពីប្រវត្តិសាស្ត្ររបស់ប្រាក់រៀលខ្មែរនិងការដាក់បង្ហាញពីរូបិយប័ណ្ណផ្សេងៗមានតាំងពីសម័យកាលខុសៗគ្នារបស់ប្រវត្តិសាស្ត្រកម្ពុជាអគ្គនាយកធនាគារជាតិនៃកម្ពុជាលោកស្រីងួនសុខាបានបញ្ជាក់ដឹងថា ធនាគារជាតិនៃកម្ពុជាចង់ឲ្យមានស្រាក់មន្ទីរមួយសម្រាប់ជាអធិប្រយោជន៍របស់ជាតិជាពិសេសសម្រាប់ជាអធិប្រយោជន៍មនុស្សក្មេងៗដើម្បីរៀនសូត្រនិងយល់ដឹងអំពីប្រវត្តិរបស់ប្រាក់និងពីទូនាទីរបស់ធនាគារកណ្ដាលលោកស្រីបានបន្ថែមទៀតថាធនាគារកណ្ដាលជាច្រើននៅលើពិភពលោកមានស្រាក់មន្ទីរប្រភេទនេះហើយស្រាក់មន្ទីរជាលក្ខណៈប្រវត្តិសាស្ត្រនេះស្ថិតនៅក្រោមការគ្រប់គ្រងរបស់ធនាគារជាតិនៃកម្ពុជា ដែលមានទីតាំងនៅជិតនឹងអគារផ្សារហ៊ុនថ្មីដែលកំពុងតែសាងសង់នៅក្បែរវត្តភ្នំស្រាក់មន្ទីរនេះគឺជាសំណង់អគារសម័យអាណានិគមនិយមបារាំងនិងត្រូវជួសជុលឡើងវិញរូបិយប័ណ្ណជាតិមានប្រជាប្រិយភាពបំផុតនៅចន្លោះឆ្នាំ1953និងនៅឆ្នាំ1964ដែលត្រូវបានចេញស្ថិតនៅក្រោមការគ្រប់គ្រងរបស់បារាំងហើយបានលុបចោលដោយរបបខ្មែរក្រហម ស្រាប់មន្ទីរលុយគឺអាចជាអ្វីដែលប្រជាជនកម្ពុជាចាំបាច់ត្រូវទទួលនៅទំនុកចិត្តលើប្រាក់រៀលជាថ្មីចាប់តាំងពីការណែនាំជាថ្មីរបស់ខ្លួនធនាគារជាតិនៃកម្ពុជាបានចេញក្រដាសប្រាក់មួយចំនួនរួមទាំងការឲ្យប្រើប្រាស់នៅក្រដាសប្រាក់មួយសែនរៀលកាលពីខែឧសភាផងដែរបើទោះបីជាធម្មតាត្រូវបានគេជឿថាមិនមានប្រាក់កាក់ឬក៏ក្រដាសប្រាក់ ត្រូវបានគេប្រើប្រាស់រហូតដល់សតវត្សទី15ក៏ដោយក៏ប៉ុន្តែការរកឃើញថ្មីៗនឹងការស្រាវជ្រាវបានរកឃើញថាកាក់ប្រាក់និងកាក់មាសមានតាំងពីសម័យនគរភ្នំមុនសម័យអង្គរសារមន្ទីរនេះគឺអាចបង្ហាញប្រាក់កាក់បានមកពីសតវត្សទី15រហូតដល់សតវត្សទី18ដែលបានប្រើតាមរបៀបផ្សេងគ្នានៅក្នុងការបង្កើតឡើងជារូបភាពដូចជាទុនសាយដំរីសេះក្តាមក្ងោកផ្កាឈូក ដែលមាននៅក្នុងសាសនាហិណ្ឌូនិងពុទ្ធសាសនារូបិយប័ណ្ណបុរាណរបស់កម្ពុជារួមមានដូចជាកាក់តុងដែងនិងកាក់ប្រាក់បានមកពីការគ្រប់គ្រងនៅសតវត្សទី15របស់ស្ដេចនរោត្តមនិងកាក់ផាស្ទ័រនិងក្រដាសប្រាក់ឥណ្ឌូចិនរបស់បារាំងបានប្រើប្រាស់ទូទាំងកម្ពុជាឡាវនិងវៀតណាមនៅក្នុងអំឡុងសម័យអាណានិគមនិយមបារាំងរបស់ប្រទេសនេះ